អាមេរិកមានផោះតាំងបង្ហាញទីហ៊ានកូរ៉េខៀវជើងមានវត្តមាននៅរុស្ស៊ីក្រោយមានទីហ៊ានខ្លះរົດចលជួរព្រឹម្មតុរទេសនីជនសារ៉ាត់អាមេរិកបានបញ្ជាក់ជាលើកដំបូងកាលពីថ្ងៃពុទ្ធទី23ខែតុលាថា ខ្លួនឃើញផោះតាំងដែលអាចបញ្បង្ហាញថាកូរ៉េខាងជើងបានបញ្ជូនទាហានចំនួន3000នាក់ទៅកាន់ប្រទេសរុស្ស៊ីសម្រាប់ការដាក់ពង្រាយនៅក្នុងសង្រ្គាមអ៊ុក្រែនរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោក Lloyd Austin បាននិយាយនៅទីក្រុងរូមថាវានឹងជារឿងធ្ងន់ធ្ងរខ្លាំងណាស់ប្រសិនបើទាហានកូរ៉េខាងជើងកំពុងរៀបចំប្រយុទ្ធជាមួយរុស្ស៊ីនៅអ៊ុក្រែនដោយដែលរដ្ឋធានីគៀវបានចោទប្រកាន់លោក Austin បានប្រាប់អ្នកយកព័ត៌មានដោយប្រើប្រាស់ឈ្មោះផ្លូវការរបស់កូរ៉េខាងជើងថាមានផោះតាំងបញ្បង្ហាញថាគំតបសាធិរណារដ្ឋប្រជាធិបតេយ្យប្រជាមានិត ដឹកគរេមានវត្តមាននៅក្នុងប្រទេសរុស្ស៊ីคล้ายទៅការអ្នកសារព័ត៌មាននៅថ្ងៃពុធអ្នកនាំពាក្យសេតាវីមានលោក John Kirby បាននិយាយថាសហរដ្ឋអាមេរិកជាជាក់ថាយ៉ាងហោចណាស់ទាហានកូរ៉េខាងជើង3000នាក់កំពុងទទួលការវឹកវើលនៅមូលដ្ឋានយោធាចំនួន3នៅភ ieck ខាងកើតប្រទេសរុស្ស៊ីលោកបានបន្តថាសហរដ្ឋអាមេរិកកំណត់ថាទាហានកូរ៉េខាងជើងត្រូវបានដឹកជញ្ជូនតាមកប៉ាល់នៅតាមខែរហូតដល់ពាកកណ្ដាលនៃខែដុល្លារពីតំបន់វ៉ុនសានរបស់កូរ៉េខាងជើងទៅកាន់ទីក្រុងវ្លាឌីវូស្តොកភ ieck ខាងកើតនៃប្រទេស រុស្ស៊ីមុនពេលត្រូវបានគេនាំយកទៅកាន់ឡែកវឹកហាត់យោធាជំនួន3នៅភ្នាក់ខាងការតរទេសរុស្ស៊ីលោកកូប៊ីបានបញ្ថាំថាយោធាអ៊ុយក្រែននឹងការពីខ្លួនប្រជាងនឹងទីហានកូរ៉េខាងជើងតាមរបៀបដែលពួកគេការពីខ្លួនប្រជាងនឹងទីហានរុស្ស៊ីនៅសេអ៊ូលសមាជិកសភាបានប្រាប់អ្នកសារព័ត៌មានបន្ទាប់ពីត្រូវបានរាយការដោយទីភ្នាក់ងារសើបការសម្ងាត់របស់កូរ៉េខាងត្បូងថារដ្ឋធានីជុងយ៉ាង បានសន្តិយាធាននឹងផ្ដល់កងទ័ពសរុបប្រហែល10000នាក់ឲ្យកាណាពុងរីត្រូវបានគេរំពឹងថានឹងបញ្ចប់នៅខែធ្នូសញ្ញានៃទីហានកូរ៉េខាងជើងដែលបានបដិបដាលនៅរុស្ស៊ីត្រូវបានរកឃើញនៅក្នុងខែកញ្ញានៅខែដុល្លារសហរដ្ឋអាមេរិកអះអាងថាកាណាពុងរីរបស់កូរ៉េខាងជើងអាចជាផុសតាងបន្ថែមទៀតថាយោធារុស្ស៊ីកំពុងមានបញ្ហាយោងតាមទូរលេខចងក្រងបំផុតពីសេវាស៊ើបការសម្ងាត់ជាតិកូរ៉េខាងត្បូងកូរ៉េខាងជើងបានបញ្ជូនកងកម្លាំងពិសេសប្រហែល1500នាក់ទៅកាន់ប្រទេសរុស្ស៊ី pal ហើយពួកគីតំណងជិះត្រូវបានដាក់ពង្រាយសម្រាប់ការប្រយុទ្ធក្នុងសង្គ្រាមនៅអ៊ុយក្រែនបន្ទាប់ពីការវឹកវើតុលានឹងនោះប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀហ្សេឡែនស្គីក៏បានចាប់ប្រកាសយុទ្ធសាស្ត្រថ្មីម្យ៉ាងថាបានរៀបចំបញ្ជូនទាហាន10,000នាក់ទៅកាន់ប្រទេសរុស្ស៊ីភ្នាក់ងារចារកម្មអ៊ុយក្រែនបានឲ្យដឹងកាលពីថ្ងៃទី23ខែធ្នូទាហានកូរ៉េខាំងជឿងចំនួន18នាក់បានរត់ចលជួរកំឡុងពេលវឹកហាត់នៅរុស្ស៊ីក្នុងតំបន់ខឺកពីថ្ងៃក្រោយមកទាហានទាំងនោះ ពីទីតាំងដើមរបស់ពួកគេ maintenance ទៅវាមានកំឡុងបានចរានចោលការអះអាងរបស់រដ្ឋធានីសេអ៊ូលអំពីការដាក់ពង្រាយទອບរបស់កូរ៉េខាងជើងថាជាជំងឺព័ត៌មានคล้ายៗហើយអ្នកតំណាងកូរ៉េខាងជើងប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កបានហៅវាថាពាក្យចចាំរាមគ្មានមូលដ្ឋាននៅក្នុងកិច្ចប្រជុំមួយកាលពីថ្ងៃច័ន្ទទាំងរដ្ឋធានីម៉ូស្គូនិងព្យុងយ៉ាងក៏បានបដិសេធការផ្ទេសាភិវឌ្ឍផងដែរ ពន្តែប្រទេសបដិជ្ការទាំងពីរបានសម្ភារជាជំរុញទំនាក់ទំនងយោធានិងបានចុះហត្ថលេខាលើសន្ធិសញ្ញាកាពីគ្នាទៅវិញទៅមកនៅឯកិច្ចប្រជុំកំពូលមួយកាលពីខែមីនា